សួស្តីបងប្អូនទាំងអស់គ្នានេះបងប្អូនឃើញសុកនីនទៀតដែរលើកមុនខ្ញុំហើយសុកនីនចាក់សាំងមួយគ្នានៅកាលីហ្វ័រញ៉ាឥឡូវចាក់សាំងមួយគ្នានៅរដ្ឋរ៉ូតអៃឡែនបងប្អូនមើលលក្ខសាំងនៅរ៉ូតអៃឡែនណាអារេកូលើរេកូលើហ្មងបងប្អូនតា3ដុល្លារចុច45ឯងហើយអានេះតា4រៀលចុច9 95ហើយបើសិនជាតម្លៃហ្នឹងបើសិននៅកាលីអាហ្នឹងអានេះនៅថោកជាងរេកូលើនៅកាលីផងមែនទេនៅកាលីលើមុននៅកាលី5រៀលជាងមែនទេនេះឥឡូវឃើញទេហើយសាំងរត់នីមួយនីមួយនៅសហរដ្ឋអាមេរិកនេះខុសខុសគ្នាបងបងប្អូនតាម cost of living អាហ្នឹងគេថាម៉េចសុកនិន cost of living ហ្នឹងតម្លៃដែលនៅរស់នៅកន្លែងហ្នឹងពលរដ្ឋនៅនោះគេថ្លៃជាងមែនទេបានការងារថ្លៃប៉ុន្តែការរស់នៅក៏ថ្លៃដែរបាទយើងនៅនេះការងារយើងក៏បានសំរុំការចាក់សាំងចាក់អីរបស់យើងក៏សាំងរំដូចគ្នាហើយនេះគឺថតឲ្យបងប្អូនមើលផ្ទាល់ហ្មងលើកមុនបងប្អូនឃើញហើយឥឡូវឃើញទៀតហើយនេះខុសគ្នាអញ្ចឹងមែនណាបងប្អូនហើយគុំប្រកាន់ដោយសារដូចសុកនេះនិយាយមិនអញ្ចឹងដូចរដ្ឋ California គឺរដ្ឋគេរស់នៅថ្លៃប៉ុន្តែគេធ្វើការបានថ្លៃដូចគ្នាមែនទេសុកនេះដូចពួកខ្ញុំនេះអញ្ចឹង1ម៉ោង20អីស្ដាងទីទួចគេនោះ7 30ដុល្លារអីអញ្ចឹងទៅបាទអញ្ចឹងអរគុណច្រើនបងប្អូននេះគ្រាន់តែបង្ហាញសាំងឲ្យបងប្អូនមើលទេណាវាខុសគ្នាអញ្ចឹងបងប្អូនមើលសុកនេះសើចទេ